ផ្ទុះការភ្ញាក់ផ្អើលជាខ្លាំងនៅខេត្តសៀមរាបដោយល្បីថាក្មេងស្រីអាយុ15ឆ្នាំម្នាក់ត្រូវបានគេចាប់រំលោភបោករហូតដល់ទៅ20នាក់យ៉ាងព្រៃផ្សៃបំផុតអាយដាមការិនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងយុតិធម៌សូមស្នើអាយដាមហុកវ៉នធីណាប្រធានសាលាដំបងខេត្តសៀមរាបនិងអាយដាមមាសច័ន្ទពិសិដ្ឋព្រះរាជអាញាអមសាលាដំបងខេត្តសៀមរាបពិចារណាឡើងវិញលើទិដ្ឋភាពច្បាប់និងពិនិត្យលទ្ធភាពតាមផ្លូវច្បាប់ក្នុងការបញ្ចប់វិធានការនៃការឃុំខ្លួនជាបណ្ដោះអាសន្នឪពុករបស់ក្មេងស្រីរងគ្រោះស្របតាមច្បាប់និងនីតិវិធីច្បាប់ជាធរមានឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងយុតិធម៌ជំរាបមកអាយដាមហុកវ៉ាន់ធីណាប្រធានសាលាដំបងខេត្តសៀមរាបអាយដាមមាសច័ន្ទពិសិដ្ឋព្រះរាជអាញាអមសាលាដំបងខេត្តសៀមរាបកម្មវត្ថុអំពីករណីនៃការឃុំខ្លួនជាបណ្ដោះអាសន្នជនជាប់ចោតពេជ្រសុវណ្ណក្នុងសំណុំរឿងព្រហ្មទណ្ឌលេខ568ចុះថ្ងៃទី20ខែមេសាឆ្នាំ2024របស់អัยការអមសាលាដំបងខេត្តសៀមរាបតបតាមកម្មវត្ថុខាងលើខ្ញុំសូមជម្រាបអัยដាមឲ្យបានជ្រាបថាក្រសួងយុតិធម៌បានទទួលព័ត៌មានតាមបណ្ដាញសង្គមដែលមានការចែករំលែកតគ្នាពាក់ព័ន្ធនឹងព័ត៌មានដែលថាក្មេងស្រីអាយុ15ឆ្នាំម្នាក់ត្រូវបានគេចាប់រំលោភបោករហូតដល់ទៅ20នាក់យ៉ាងព្រៃផ្សៃពេលសមត្ថកិច្ចចាប់បានជនល្មើសពុកបង្កើតខឹងពេកក៏វាយទៅអ្នកបង្កពេលនេះពុកត្រូវជាប់គុករីឯជនល្មើស14នាក់នៅក្រៅឃុំនៅឡើយក្រសួងយុតិធម៌បានចាត់ឲ្យស្រាវជ្រាវករណីនេះនិងបានពិនិត្យឃើញថាករណីអំពើហិង្សាដែលប្រព្រឹត្តដោយឈ្មោះពេជ្រសុវណ្ណឪពុករបស់ក្មេងស្រីរងគ្រោះគឺមានសំណុំរឿងព្រហ្មទណ្ឌលេខ568ចុះថ្ងៃទី20ខែមេសាឆ្នាំ2024របស់អัยការអមសាលាដំបងខេត្តសៀមរាបយោងតាមអង្គហេតុក្នុងកំឡុងពេលឈ្មោះពេជ្រសុវណ្ណដែលត្រូវជាឪពុករបស់ក្មេងស្រីរងគ្រោះដោយទប់និងកំហឹងពំបានចំពោះករណីនៃការរំលោភបំពានខាងផ្លូវភេទជាក្រុមទៅលើកូនស្រីរបស់ខ្លួនបានប្រើអំពើហិង្សាទៅលើជនសង្ស័យដោយបានធាក់ឈ្មោះឡុងសេងឡាយដែលជាជនសង្ស័យមួយរូបចំកណ្ដាលមុខបណ្ដាលឲ្យបែកបាក់ខោឈាមតាមបណ្ដឹងរបស់ម្ដាយរបស់ឈ្មោះឡុងសេងឡាយឈ្មោះពេជ្រសុវណ្ណត្រូវបានឃាត់ខ្លួននិងចាប់ប្រកាន់ពីបទហិង្សាដោយចេតនាហើយបច្ចុប្បន្នត្រូវបានតុលាការសម្រេចឃុំខ្លួនជាបណ្ដោះអាសន្ននៅពន្ធនាគារខេត្តសៀមរាបក្រសួងយុតិធម៌ពិនិត្យឃើញថាទី1យោងតាមមាត្រា203នៃក្រមនីតិវិធីព្រហ្មទណ្ឌជាគោលការណ៍ជនត្រូវចោទត្រូវមានសេរីភាពក្នុងករណីពិសេសជនត្រូវចោទអាចត្រូវបានឃុំខ្លួនជាបណ្ដោះអាសន្ននៅក្នុងលក្ខខណ្ឌដែលមានចែងក្នុងក្រមនីតិវិធីព្រហ្មទណ្ឌពិសេសមាត្រា205ទី2អំពើហិង្សាគឺជាអំពើខុសទៅនឹងច្បាប់ព្រហ្មទណ្ឌទោះបីជាអំពើនេះកើតឡើងដោយសារកំហឹងនៃការប្រព្រឹត្តបទល្មើសរបស់ជនល្មើសទៅជនរងគ្រោះក៏ដោយដូចនេះចំណាត់ការនៃការចោទប្រកាន់ករណីនេះនៅពេលមានបណ្ដឹងពីភាគីជនរងគ្រោះដោយសារអំពើហិង្សាគឺជារឿងត្រឹមត្រូវតាមផ្លូវច្បាប់3ប៉ុន្តែការសម្រេចឃុំខ្លួនជាបណ្ដោះអាសន្នគឺត្រូវធ្វើឡើងតែក្នុងករណីចាំបាច់តែប៉ុណ្ណោះនឹងត្រូវអនុលោមតាមគោលការណ៍ដែលមានចែងក្នុងក្រមនីតិវិធីព្រហ្មទណ្ឌត្រូវបានរៀបរាប់ដូចខាងលើក្រសួងពិនិត្យឃើញថាការឃុំខ្លួនឪពុករបស់ជនរងគ្រោះជាបណ្ដោះអាសន្នដោយសារការប្រើប្រាស់អំពើហិង្សាទៅលើជនដាច់ដាល់ដែលបានប្រព្រឹត្តអំពើបំពានលើកូនស្រីរបស់ខ្លួនធ្វើឲ្យបាត់តែមានភាពចាំបាច់ក្នុងដំណាក់កាលដំបូងនៃនីតិវិធីដើម្បីបង្ការ
កំឲ្យអំពើនេះកើតឡើងទៅលើជនសង្ស័យដទៃទៀតប៉ុន្តែបច្ចុប្បន្នវិធានការនៃការឃុំខ្លួនជាបណ្ដោះអាសន្ននេះលែងមានភាពចាំបាច់ហើយប្រសិនបើមានស្ថានភាពចាំបាច់លើទិដ្ឋភាពនីតិវិធីតុលាការក៏បីពិចារណាប្រើវិធានការដាក់ឲ្យស្ថិតក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការជាវិធានការជំនួយការឃុំខ្លួនជាបណ្ដោះអាសន្នវិញដោយអនុវត្តតាមក្រមនីតិវិធីព្រហ្មទណ្ឌជាធរមានអាស្រ័យហេតុនេះនឹងដើម្បីធានាភាពត្រឹមត្រូវនិងយុត្តិធម៌តាមផ្លូវច្បាប់នៅក្នុងសំណុំរឿងខាងលើនិងនៅក្នុងសំណុំរឿងពាក់ព័ន្ធនឹងការចាប់ប្រកាន់អំពីករណីរំលោភបំពានផ្លូវភេទជាក្រមលើជនរងគ្រោះខាងលើក្រសួងសូមស្នើឯកឧត្តមពិចារណាឡើងវិញលើទិដ្ឋភាពផ្លូវច្បាប់និងពិនិត្យលទ្ធភាពតាមផ្លូវច្បាប់ក្នុងការបញ្ចប់វិធានការនៃការឃុំខ្លួនជាបណ្ដោះអាសន្នចំពោះករណីខាងលើស្របតាមច្បាប់និងនីតិវិធីច្បាប់ជាធរមានសូមឯកឧត្តមប្រធានសាលាដំបងខេត្តសៀមរាបនិងឯកឧត្តមព្រះរាជអាជ្ញាអមសាលាដំបងខេត្តសៀមរាបទទួលនៅការគោរពរាប់អានដ៏ជ្រាលជ្រៅពីខ្ញុំឧបនាយករដ្ឋមន្ត្រីក្រសួងយុតិធ៌កើតរដ្ឋ